ចឹងខាងខ្ញុំនៅតែនិយាយដដាដដាគឺបញ្ជាក់ថាគឺសេវាកម្មរបស់យើងគឺមានប៉ិតគឺអត់បោកប្រាស់បងប្អូនតាមអនឡាញទេហើយរាល់ការផ្ញើអីវ៉ាន់របស់យើងហ្នឹងគឺយើងពិតជាបានតេស្តគុណភាពហើយជួយតាមឡានទៅរហូតអញ្ចឹងជាក់ស្ដែងបងប្អូនឃើញអីវ៉ាន់យើងចេញហើយគឺនេះគឺអីវ៉ាន់សម្រាប់ព្រឹកនេះគឺយើងមានជាប់លេខទូរស័ព្ទអតិថិជនរបស់យើងហើយទាំងអស់នេះគឺជាលេខទូរស័ព្ទខាងផ្នែកលក់របស់យើងបងប្អូនឃើញហើយហើយបើបងប្អូនគិតថាយើងគ្រាន់តែធ្វើឲ្យគ្រាន់តែមានមានហើយដើម្បីផ្សាយនិជ្ជកម្មយក credit បងប្អូនអាចទៅសួរអតិថិជនរបស់យើងថាអីវ៉ាន់របស់យើងគុណភាពមិនដែរអីវ៉ាន់ដល់កន្លែងអត់ហើយបរិញ្ញអ្នកប្រើប្រាស់ចេះអត់អីវ៉ាន់អស់នេះគឺមិនមែនជាអីវ៉ាន់ធម្មតាទេគឺត្រូវការលក់បោកនឹងបច្ចេកទេសបើបងប្អូនទិញពីកន្លែងគេមិនអត់មានទេមានដែរចង់និយាយថាបងប្អូនទៅរកទៅគេប្រាប់បងប្អូនមកចេះចប់ចឹងដែរអត់អញ្ចឹងអីវ៉ាន់របស់យើងមានផ្ញើទៅគ្រប់ខេត្តគ្រប់អញ្ចឹងអីវ៉ាន់អស់នេះគឺអត់បានថតមុនទុកឲ្យបងប្អូនមើលទេគឺមិនខ្ចប់យកហ្មងដោយសារអតិថិជនរបស់យើងប្រញាប់ទេមកតាំងពីល្ងាចល្ងាចហើយអាមួយនេះគឺនៅក្រៅថងដោយសារតែយើងយកទៅចិត្តនៅក្នុងទីក្រុងភ្នំពេញទេគឺមាន W3001 នឹង1ហើយមានវូលីមលេខទូរស័ព្ទអតិថិជនហើយនឹងមានអំពូលអញ្ចឹងបងប្អូនត្រូវការអីប្រាប់យើងមកយើងរៀបចំតាមតម្រូវការរបស់បងប្អូនអូននៅមានទាំងហាលតូចមួយនេះទៀតចំសានជីចំសានព្រះវិហារចាយកទៅឡាន GST ក្រោយសូយ៉ាបងក្រោយសូយ៉ានិយាយទៅនំសាមក្រោយសូយ៉ាបេនឡានមួយរបស់ GST ទៅស្គាល់អត់ស្គាល់ចាហ្នឹងហើយហ្នឹងហើយហ្នឹងហើយអានេះសាអង្សោមសាដង្កចាយកលេខឡានគិតលេខនេះអត់យកលេខឡានអត់ជាហើយរួចអាហ្នឹងឲ្យថ្លៃឡានគេផងចាំបងចាំទៅឲ្យចាំទៅឲ្យលុយចាអានេះទៅយកវ៉ាន់ពីគេមកទៅយកលុយពីគេ20រៀលកន្លះនេះនឹងសេ20រៀលចុចកន្លះតែជាប់ហ៎តាម20រៀលកន្លះណាបានប៉ុណ្ណាអានោះទៅវត្តចាក់ហែងក្រមចាក់ហែងក្រមដល់មុខវត្តហ្នឹងតែលេខនេះ9016ហ្នឹងចាយកពីគេ20រៀលកន្លះអានេះក្រាំងចេកមួយទៀតក្រាំងចេកមួយទៀតក្រាំងចេកហ្នឹងវាបែនស្ពានអាកាស7មករាដូចគាត់ដងខ្លួនឯងស្អាតស្អាតទៅ7ទៅជិះលេខ4ហ្នឹងចាក្រាំងចេកដឹងហ្នឹងណាត្រឹមពីទៅអាណាមុនវិលជុំទៅខ្ញុំប្រាប់អានេះចាំមកសារដង្កហើយនឹងអានេះទៅគេព្រមចាស់គេចូលទៅតាមម៉ោង9មក10តន់អត់ចែកសេះសេរីខ្លួនឯងនិយាយចេះសំខាន់ទៅដល់ជួបឡានលឿនហ្នឹងហើយឥឡូវសេរីខ្លួនឯងឥឡូវអានេះអញ្ចឹងបើទីហ្នឹងទៅផ្លូវមួយគ្នាចេះទៅសម្រាប់ខាតទៀតអានេះអត់ទេអានេះចិត្តនេះហេអានេះបាយគាត់ទៅដែរមែនអូទៅមួយគ្នាចឹងគង់បាទបងប្អូនត្រូវការទិញអីវ៉ាន់សម្រាប់ដំឡើងទូភ្នោះឬក៏ចង់ជាវនៅទូភ្នោះស្រាប់ស្រាប់បងប្អូនអាចទំនាក់ទំនងជាមួយនឹងក្រុមការងាររបស់យើងបានតាមលេខទូរស័ព្ទ016 321 421បាទអរគុណ